ស <Sprasperate> ិក <desconsoanta> <pistler question> <Me and> ្សានាក់សួងយោមពីការប្រព្រឹត្ត can could would ហើយជាតម្រងសំសំណួរនៅក្នុងភាសាអង់គ្លេសទាំងអស់គ្នាគេថានៅពេលដែលយើងស្នើសុំឬ request ណានៅណាមនេះឲ្យធ្វើអ្វីមួយឬឲ្យជួយធ្វើអ្វីមួយនោះយើងប្រើប្រាស់ខែនិង could ដើម្បីបង្កើតជាសំណួរនេះមានន័យថាការប្រើខែនិង could កន្លែងនេះគឺដើម្បីស្នើសុំឬក៏ពឹងពាក់ណាមនេះឲ្យធ្វើអ្វីមួយឧទាហរណ៍ can you wait a minute A moment, so please could you wait a moment please អញ្ចឹងយើងអាចប្រកាន់ you ក៏បាន could you ក៏បានការស្នើសុំកន្លែងនេះគឺអោយគេរង់ចាំអញ្ចឹងតើអ្នកអាចរង់ចាំមួយ plate បានបានទេជាសំណើអោយបុគ្គលម្នាក់ទៀតនឹងរង់រង់ចាំឬក៏លីណា can you do me a favor លីណាតើអ្នកអាចជួយខ្ញុំបានទេអញ្ចឹង can you ឬក៏ could you កន្លែងនេះក៏បានដែរគឺពឹងពាក់អោយលីណានោះគឺ ជួយយើងស្នើសុំឲ្យលីណាហ្នឹងជួយជួយយើងឬក៏ excuse me could you tell me how to get to the bus station អូតូឬក៏ជាស្រ័យតានេះអាចប្រាប់ខ្ញុំអំពីរបៀបណាទៅដល់ស្ថានីយ៍ឡានក្រុងឬក៏រថយន្តក្រុងនឹងបានបាទក៏អត់អញ្ចឹងយើងប្រកួត you ឬ can you នេះគឺ request ស្នើសុំបញ្ពាក់នៅណាម្នាក់ឲ្យធ្វើໄວໄວមួយ ឥតហើយបើសិនបើយើងចង់សួររអ្វីមួយយើងអាចប្រើ can i have could i have can i get ឬក៏ may i have អីក៏បានដែរគឺមានថាយើងសួររសុំអ្វីមួយណាឧទាហរណ៍ can i have this postcard please ឬក៏ can i get this postcard please តែខ្ញុំអាចសុំប័ណ្ណប្រៃសណីនឹងបានបានហើយអត់ចឹងអាចប្រើ can ឬក៏ can i have ឬក៏ can i get ក៏បានដែរណាមែនតែយើងសុំគេណាណា អត់ឃើញរបស់នឹងល្អជាងចឹងសុំគេសុំគេយកទៅប្រើឬក៏សុំយកទៅអញ្ចឹងទៅឬក៏ could we have the menu please ឬក៏ can we have the menu please ណាសុំបញ្ជីរីមុខមុខម្ហូបណាអញ្ចឹងយើងប្រើ can ក៏បាន could ក៏ក៏បានឬក៏ may ក៏បានណា may I have this postcards please ការប្រើ can i have can i get ណា could i have could i get គឺ ស្នើសុំរបស់អវ័យ1ពីនរណាមអ្នកឬក៏សួររកអវ័យ1ពីនរណានរណាម្នាក់ការប្រខានណាគួរអាយឬក៏មេអាយនេះក៏និយាយពីការអនុញ្ញាតដែរណាការសុំអនុញ្ញាតការសុំអនុញ្ញាតមិនន័យថាការស្នើសុំនឹងឯងស្នើសុំគឺតែត្រង់ថាវាបង្ហាយពីស្នើសុំ permission ណាពីនរណាម្នាក់អ៊ូតោះ halo can i speak to the lin please សួស្តីតាក់សូមអញ្ជើញទៅកណ្ដាលលីនហ្នឹងអញ្ចឹងការប្រខានខាងនេះគឺយើងសុំ សុំនិយាយជាមួយដាលិនណាស្នើសុំការអនុញ្ញាតណាដើម្បីបានជួបដាដាលិនឬក៏ could i use your phone charger sure តើខ្ញុំអាចសុំខ្ចីណាឬក៏សុំអនុញ្ញាតប្រើប្រាស់ឆ្នាំសាកទូរស័ព្ទរបស់អ្នកបានបានទេជាងយើងប្រើ could could i ឬក៏ can can i call ក៏បានដែរគេថាបើសិនជាយើងចង់ប្រើ can i នេះគឺយើងប្រើបាន បន្តែយើងផ្ដល់ជំនួយទៅគេវិញណាមានថាយើង offer ទៅគេវិញឬក៏ offer ទៅនារីម្នាក់វិញណា offer មកយើងផ្ដល់ជំនួយទៅគេវិញអាការលើយើងសុំជំនួយបន្តែ can i យើងផ្ដល់ជំនួយទៅថា can have you ទៅខ្ញុំអាចជួយអ្នកបានទេអញ្ចឹងមានថាឃើញនារីម្នាក់នឹងសិ២សពងឬក៏ ave avant ច្រើនទៅយើងស្នើសុំជួយការផ្ដល់ជំនួយទៅគេណា can i have you ណាខ្ញុំអាចជួយអ្នកបានបានទេឬក៏ can i get you some coffee តើខ្ញុំអាចចុងកាហ្វេឲ្យអ្នកបានបានទេណាភ្ញៀវមកលេងផ្ទះយើងប្រើ Can I get you some coffee when you are to chong coffee you to phê, you coffee ឲ you know, ្យភ្ញៀវណាយើងយើងបដល់ចំនួនទៅភ្ញៀវវិញអញ្ចឹងយើងប្រើជាតម្រង can can i គ <laughs> <known as cười cười> like well, េថាបើសិនយើងចង់អញ្ជើញឬក៏យើងផ្ដល់ offer ណាទៅដល់ណាមទៀតយើងអាច would you like ក៏បានដែរគេថា would you like some coffee ឬក៏ would you like it voice as tonight ចឹងការប្រើ wood juline ហ្នឹងក៏បានដែរយើងប៉ុន្តែវាលក្ខណៈវាអញ្ជើញគេណាវាមានន័យថាក្នុងលក្ខខណ្ឌអញ្ជើញបើខែនេះលក្ខខណ្ឌនេះវាថាផ្ដល់ជំនួយណាយើងផ្ដល់ជំនួយយើង offer ប៉ុន្តែអា wood juline នេះជាលក្ខណៈអញ្ជើញគេទៅធ្វើអីមួយឬក៏អញ្ជើញគេឲ្យប្រើប្រាស់ញ៉ាំរបស់អីអីមួយចឹងទៅណា នេះហើយគឺជាការប្រ ap ប្រាស់តម្រុខ Khan I Could I នៅក្នុងភាសាអង់គ្លេសនោះដើម្បីជៀបច្បាស់ពីការប្រ ap ប្រាស់9ឯងមកអានណាអត្ថបទពេញនៃការប្រ ap ប្រាស់ Khan Could Wood ដែលចូលសញ្ញាទ្រេ3ខាងលើខាងស្ដាំចូលស្វែងរូបពាក្យមេរៀនឬក៏ lesson ផ្សាយជ្រើស grammar ហើយឬកម្រិតវាផងចង់សាសតើ9នេះជារវគ្គសិក្សាចូលសញ្ញាទ្រេ3តាដែរនោះគឺនៅលើមេរៀនឬក៏ភាសាអង់គ្លេសថា courses កន្លែងនេះមាន16វគ្គ បានអាចមើលព័ត៌មានបတ်ឬក៏ចោះចោះបានឥឡូវមានការប្រម៉ូសិនសិក្សាជាកចប់មានណាមួយកចប់សិក្សាកចប់ខ្លះមាន4វគ្គឬក៏កចប់ខ្លះគឺមានរហូតដល់គ្រប់វគ្គសិក្សាយើងមានកចប់ beginner មានកចប់ grammar កចប់សិក្សា700 english ប្រសាលេខទូទទៅណាកចប់សិក្សា vocabulary and reading កចប់ writing skill និងកចប់សិក្សា16វគ្គសិក្សាគឺសិក្សាបាន16វគ្គនៅកោះតពូ kmduhafenlearning.com ណា គ្រាន់តែចាប់មួយនេះបងប្អូនបានឃើញអញ្ចឹងមានការ discount មានការប្រោចជូនសិភៅទាំងសិភៅកូលសិក្សារបស់វគ្គនិងសិភៅ Key Menu យើង free ជូនបងប្អូនដែរអញ្ចឹងបងប្អូនចំណេញបានកាចំណេញបាន discount ហើយនឹងសិភៅអាចតាកតើមកពុំមានរកត់បន្ថែមទៅបងប្អូនអាចតាកតើចុះឈ្មោះទៅចូលសិក្សាបងការសិក្សាបញ្ចប់វគ្គផ្នែកសិភៅជូនតែម្ដងណាអរគុណជម្រាបលា